ថ្ងៃទី23ខែមិថុនានេះអ្នកបារាយខេត្តកំពង់ធំនឹងប្រកួត3ស្ត្រីឈ្នះម៉ូតូថ្មី2 Bostrong ងាយងាយសบายសบาย3ស្ត្រីជាទីស្រឡាញ់ឈ្នះម៉ូតូថ្មីទូរស័ព្ទដៃទំនើបជាច្រើនគ្រឿងនៅភូមិទួលដំណាក់ឃុំចុងដងស្រុកបារាយខេត្តកំពង់ធំថ្ងៃទី23ខែមិថុនាឆ្នាំ2024វេលាម៉ោង5ល្ងាចតទៅសប្តាហ៍មុនបុស្ត្រងបានរកឃើញម្ចាស់ជ័យលីភី3ស្ត្រីយូរជាងគេ5ស្រុកហើយឈ្នះម៉ូតូថ្មីសរុប5គ្រឿងទូរស័ព្ទដៃទំនើប25គ្រឿងដោយនៅស្រុកពញាក្រែកខេត្តត្បូងឃ្មុំ3ស្ត្រីបាន4ម៉ោង42នាទីនៅស្រុកចន្ទ្រាខេត្តស្វាយរៀង3ស្ត្រីបាន4ម៉ោង28នាទីនៅស្រុកកំពង់ត្របែកខេត្តព្រៃវែង3ស្ត្រីបាន3ម៉ោង50នាទីនៅស្រុកគិរីវងខេត្តតាកែវ3ស្ត្រីបាន3ម៉ោង25នាទីនិងនៅស្រុកត្រាំកក់ខេត្តតាកែវ3ស្ត្រីបាន2ម៉ោង56នាទីសប្តាហ៍នេះបងប្អូនអ្នកបារាយខេត្តកំពង់ធំមានបំណងចង់ប្រកួត3ស្ត្រីអាចមកចុះឈ្មោះនៅទីតាំងប្រកួតផ្ទាល់ឬតាមរយៈតំណភ្ជាប់ឬ Facebook Page ផ្លូវការបុស្ត្រងឬទូរស័ព្ទ0966655053បុស្ត្រងមហាព្រឹត្តិការ3ស្ត្រីបំបីកំណត់ត្រាពិភពលោកលើកដំកើងស្ត្រីខ្មែរបរោះ3ស្ត្រីដោយក្តីស្រឡាញ់ច្រើនជាងគេនឹងបានផ្ដល់រង្វាន់ជាច្រើនអស្ចារ្យជួយសម្រួលដល់ជីវភាពបងប្អូនប្រជាពលរដ្ឋខ្មែរតាមបណ្ដាខេត្តទូទាំងប្រទេសប៊ូស្ត្រងលើកដំកើងស្ត្រីស្រឡាញ់ស្ត្រីញ៉ាំប៊ូស្ត្រងប៊ូស្ត្រងឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់ Superior Thai Award ប៊ូស្ត្រងក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់គ្នា